ថ្ងៃនេះខ្ញុំចង់បណ្ណៃនាំផលិតផលសំខាន់ៗនៅក្នុងរោងចក្រតតបរទូសួរសិង្ហួរគឺទីស្រ័យសមុទ្រស្ពីរ៉ូណាបងប្អូនណាដែលគាត់មានជំងឺរីដងបាទតំបងប្អែមលើឈាមដំសាច់ដំគីកាពះរវាងដុំស្ត្រីទៅក៏អាចសាច់ជំងឺនៅស្រ័យសមុទ្រស្ពីរ៉ូណាបានសម្រាប់ឥឡូវនេះស្រ័យសមុទ្រស្ពីរ៉ូណាលោកក្នុងតម្លៃពិសេសជាតម្លៃរោងចក្រតចាគឺមកគីឡូតម្លៃ 102 គីឡូខ្លាំងណាស់ដៃធំខ្លាំងក្បាលពោះច្រើនអាចសាច់ជាមួយដំណាត់ឆ្នាំនេះដែរដំណាត់ឆ្នាំនេះបើបោះតម្លៃ30ពីបោះខាងជួយបងប្អូនមួយប្រអប់ភ្លាមបងប្អូនដែលកកកាយឆ្នាំហាក់កូនសាច់ទលាសាច់ភេទសាច់មួយចំនួនខ្លួនអាចសាច់ជាមួយនឹងឆ្នាំដើមទឹក 3 មាសនិងសាច់ឆ្នាំ 3 មាសឬគ្នាឆ្នាំដើមទឹកនេះមកកន្តើតម្លៃ30ពីដល់ 60ពីដល់ខាងជួយបងប្អូនមួយប្រអប់ភ្លាមសាច់ឆ្នាំរបស់គ្នាដល់តម្លៃ 30ពីដល់ 60ពីដល់ខាងជួយបងប្អូនម្ដងដូចគ្នាចា Rồi, bây giờ phải là bà cô xuống sẽ mua cái mấy chiếc bạc bên đây thì sẽ mình xuống sắp khẳng bà cho xem trời. Bà bà có mấy chiếc nào bà đó, mà chắc cho nó thay xuống sẽ mua tại sao mấy là xong lấy được sắp tôi là bà đồng chạy. Xong mà quân. Học đi.